OK បាទសួស្តីបងពុកម៉ែបងប្អូនក៏ដូចជាអតិថិជនបាទរបស់ឃ្លាំងប៊ុនណា168ផងដែរបាទពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះគឺបងមកធ្វើការបង្ហាញជូនពុកម៉ែបងប្អូនជាមួយនឹងប្រភេទរថយន្តដែលមាននៅក្នុងស្តុកស្រាប់ផងដែរហើយនឹងមានចូលស្តុកថ្មីថ្មីផងដែរបងប្អូនណាបាទប៉ុន្តែថ្ងៃនេះគឺបងយកជាមួយនឹងប្រភេទបាទ Toyota បាទ Tacoma បាទដែលមានឆ្នាំផលិត2016ពណ៌អានេះចង់និយាយថាមិនពណ៌ទឹកប្រាក់មកណាបាទទៅចង់ចូលពណ៌សម្បងហើយបាទបងមើលជាក់ស្ដែងមើលមើលបាទមួយពណ៌វិញនេះបាទបងប្អូនហៅអីហៅទៅបងប្អូនហៅទឹកប្រាក់មកព្រោះវាអត់តន់ចំមែនតើបាទអឺជាមួយពណ៌ទឹកប្រាក់បាទ016ប្រភេទ option full ពេញបងប្អូនណាបាទ full ពេញបាទប៉ុង2 auto កាពីតាបាទហើយបងបានធ្វើការដំឡើងជាមួយនឹងគុជបាទ LED បាទរួចជាស្រេចតែម្ដងបងប្អូនគ្នាភ្លឺខ្លាំងធានាជូនភ្លឺច្បាស់បាទហើយសបកកង់អីយ៉ាន់នេះគឺនៅសនំស៊ីនស្អាតកប់សេរីតែម្ដងណាបាទបងប្អូនមើលមកជុំជាមួយបងប្អូនណាបងប្អូនបាទអានេះមានគ្រប់បត់3តង់ខាងក្រោយទៀតបងប្អូនគ្នាបាទគ្រប់បត់3តង់ណាបាទហើយតែមបាទ TRD បាទ S Sport បាទ TRD S Sport បងប្អូនបាទហើយជាមួយនឹងតាមតកៀកតាមអីក៏នៅស្អាតឡើងភ្លឹងតែម្ដងបាទចឹងពុកម៉ែបងប្អូនដែលគាត់មានតម្រូវការណាជាមួយនឹង pick up Tacoma ដែលមានឆ្នាំផលិត2016បាទប្រភេទ option full ពេញបងប្អូនបាទបងប្អូនអាចអញ្ជើញមកជាមួយនឹងឃ្លាំងបុនណា168បានគឺបងមានច្រើនគ្រឿងមែនតើណាបាទអានេះប្រភេទ option full ពេញតែម្ដងពុកម៉ែបងប្អូនអរគ្នាបាទប៉ុង2 auto កាប់បចាស់មានឆាចបាទសាកថ្មទេបងប្អូនអរគ្នាបាទហើយប្រភេទមួយញ៉េបាក់ក្រង់ធំបាញ់ Bluetooth មកឆ្ងាញ់ណាបាទហើយជាមួយនឹងដៃចកោតធម្មកាបងប្អូនលេងជាមួយធម្មកាឈើដូចជាពុកពណ៌ការ៉ុតណាកម្រាលជើងពេញ VIP ឯងមក full set អស់ហើយចង់ពុកម៉ែបងប្អូនដែលកំពុងតែទន្ទឹងស្វែងរកជាមួយនឹង Tacoma បាទអានេះស៊ីសាំងតិចបងប្អូនណាបាទស៊ីសាំងតិច3.5បាទស៊ីសាំងតិចជាងប្រភេទ0 9010ណាបាទហើយសន្សំសំចៃមែនតើជាមួយនឹងការរៀបចំការដំឡើងគឺប្រភេទបែបសនំសេន original បងប្អូនបាទគឺមើលទៅស្រស់ស្អាតមួយយ៉ាងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ប្រភេទចូលចិត្តបែបសនំសេនណាបាទជាមួយពណ៌ទឹកប្រាក់016នេះពុកម៉ែបងប្អូនអាចធ្វើការទិញដាច់ក៏បានវាយដូរក៏បានបងរំលោះក៏បានដែរមានសេវាកម្មគ្រប់24ខេត្តក្រុងតែម្ដងបាទអញ្ចឹងនិយាយពីតម្លៃគឺ special ខ្លាំងបងប្អូនបាទអែមធានាជូនពុកម៉ែបងប្អូនទៅលើប្រភេទសាច់ដែកឡានថ្មីផងដែរបាទស្អាតអត់បុកអត់កាត់តអត់ដូរពណ៌អត់ជិះពុកបាត់ក្រោមអត់ស្ទើខ្សែខ្យងហើយមានច្រើនគ្រឿងមែនតើបងប្អូនអាចមើលជាក់ស្ដែងបានណាជាមួយនឹងឃ្លាំងមុនណា168ពុកម៉ែបងប្អូនមកដឹងតែមានដឹងតែមានតែម្ដងអត់សំខាន់ណាពុកម៉ែបងប្អូនជំរឿមួយណាដែរស្រឡាញ់ពេញចិត្តមួយណាយកមួយនឹងតែម្ដងណាពុកម៉ែបងប្អូនគ្នាបាទអរគុណច្រើនពុកម៉ែបងប្អូនបាទហេងហេងដល់គ្នាផងដែរណាបាទ។